ថ្មីត្បិតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបមិនទាន់បានប្រកាសលទ្ធផលបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ជាផ្លូវការនៅឡើយក្តីក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាបានប្រកាសថាគណៈបកប្រជាជនទទួលបាន68អាសនៈ និងគណៈបកសង្គ្រោះជាតិទទួលបាន53អាសនៈដោយឡែកខាងគណៈបកខ្លួនទទួលបាន61អាសនៈគណៈបកប្រជាជនកម្ពុជាបាន60អាសនៈទោះបីជាយ៉ាងណាក៏ដោយការបោះឆ្នោតលើកនេះបានបង្ហាញឲ្យឃើញកាន់តែច្បាស់ថាគណៈបកប្រជាជនកម្ពុជាបាត់បង់អ្នកគាំទ្រជាង20អាសនៈមានទេលហេកោជាច្រើនដែលធ្វើឲ្យសន្ទុះអ្នកគាំទ្រងាកទៅរកគណៈបកប្រឆាំងវិញហើយគណៈបកកាន់អំណាចបាត់បង់អ្នកគាំទ្រនោះ បញ្ហាទាំងនេះរួមមានគោលការណ៍ទាំង11ចំណុចរបស់គណៈបកប្រជាជនកម្ពុជាហាក់បីដូចជាមិនមានអ្វីខុសប្លែកពីអនុម័តមុននោះឡើយបញ្ហារំលោភសិទ្ធិមនុស្សបញ្ហាបណ្តេញប្រជាពលរដ្ឋចេញពីលំនៅឋាននិងការរំលោភដីធ្លីមានច្រើនករណីនៅទូទាំងប្រទេសប្រព័ន្ធតុលាការមិនអាចក្រៀកធ្វើឲ្យប្រជាពលរដ្ឋអត់ទ្រាំនឹងភាពអយុត្តិធម៌សង្គមទាំងនេះមិនបានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាធ្លាប់បានចេញរបាយការណ៍ថាគិតដល់ឆ
ពលរដ្ឋខ្មែរនិងជនជាតិដើមភាគតិចកំពុងត្រូវបានគេបដិសេធទទួលបានលំនៅឋានប្រជាពលរដ្ឋខ្មែរនិងជនជាតិដើមភាគតិចកំពុងត្រូវបានគេបដិសេធទទួលបានលំនៅឋានសិទ្ធិកាន់កាប់ដីធ្លីនិងសិទ្ធិប្រកបមុខរបរជាងនេះទៅទៀតចំនួនដីធ្លីជាច្រើនកើតឡើងនៅតាមតំបន់ដែលមានភាពរីចម្រើនផ្នែកសេដ្ឋកិច្ចខ្លាំងរួមមាននៅខេត្តបាត់ដំបងបន្ទាយមានជ័យខេត្តកំពង់សោមនិងរាជធានីភ្នំពេញនៅតំបន់ទាំងនេះចំនួនដីធ្លីកើតឡើងដោយក្រុមអ្នកមានអំណាចសមាគមសិទ្ធិមនុស្សអាចហុកវិញក៏បានចេញរបាយការណ៍សរសេរលំ
ឲ្យក្រុមហ៊ុនឯកជនក្រុមគម្រោងសម្បត្តិដីសេដ្ឋកិច្ចចំនួននេះកើនជាង16%ច្រើនជាងការពីឆ្នាំ2012ដែលមានជាង2លានពីសែនហិកតាគិតមកដល់ថ្ងៃទី31ធ្នូឆ្នាំ2012មានប្រជាពលរដ្ឋ33នាក់កំពុងឃុំខ្លួនក្នុងពន្ធនាគារនិងមាន 50នាក់ផ្សេងទៀតកំពុងរត់ភៀសខ្លួននៅសារតែបញ្ហាចំនួនដីធ្លីនៅតំបន់ដីសម្បត្តិដីសេដ្ឋកិច្ចបញ្ហាបណ្ដាញប្រជាពលរដ្ឋចេញពីតំបន់បឹងកក់ បរិកេឡាការចាប់ខ្លួនសកម្មជនដីធ្លីសកម្មជនសិទ្ធិមនុស្សដាក់គុករួមមានលោកមមស្នងដូនិងប្រជាពលរដ្ឋមួយចំនួនទៀតជាដើមការបាញ់សម្លាប់លោកឈុតវុទ្ធីសកម្មជនការពារព្រៃឈើការបាញ់កុមារីហេងចន្ទានៅខេត្តក្រចេះស្លាប់នៅលើផ្ទះក្នុងយុទ្ធនាការបង្ក្រាបតំបន់អបគមន៍ជាដើមករណីទាំងនេះទោះបីជាទទួលទោសក្នុងស្រុកដល់គ្រប់គ្រងគណៈបកប្រជាជនកម្ពុជាមិនបានផ្សាយក្តីប៉ុន្តែនៅមានវីដេអូដែលផ្សាយនៅតាមប្រព័ន្ធយូធ្យ
តាមរយៈការបង្កើតក្រុមយុវជនស្ម័គ្រចិត្តចុះវោះវែងដីជូនប្រជាពលរដ្ឋដើម្បីផ្សះផ្សាផ្លូវចិត្តជូនប្រជាពលរដ្ឋប៉ុន្តែលទ្ធផលជាក់ស្ដែងគណៈបកប្រជាជនកម្ពុជានៅតែមិនអាចរក្សាអ្នកគាំទ្របានទាំងស្រុងនោះឡើយ ក្រៅពីនេះទៀតគណៈបកប្រជាជនកម្ពុជាក៏ចាប់យកយុវជននៅពេលឃោសនាបោះឆ្នោតដើម្បីរៀបក្រុមយុវជនទាំងនោះហើយជាក្បួនធ្វើការឃោសនាដើម្បីជាការទាក់ទាញហើយគណៈបកនេះបានដាក់បេក្ខជននំនាងរាស្ត្រនៅមណ្ឌលមួយចំនួនជាយុវជនដើម្បីឲ្យយុវជនមានឱកាសបន្តវេនពីមនុស្សចាស់ក៏ប៉ុន្តែយុទ្ធសាស្ត្រទាំងនេះមិនធ្វើឲ្យយុវជនភាគច្រើនចាប់អារម្មណ៍នោះទេពីព្រោះថាយុវជនចូលជាបេក្ខជននំនាងរាស្ត្រនោះសុទ្ធតែជាកូនរបស់
នៅខេត្តកំពង់ស្ពឺគណៈបកប្រជាជនកម្ពុជាបានបីអាសនៈនិងគណៈបកសង្គ្រោះជាតិបានបីអាសនៈដែរពលគឺលោកហ៊ុនម៉ាណីមិនបានជាប់ឆ្នោតទេព្រោះលោកឈរនៅលំដាប់លេខរៀងទី4លោកសោសុខាកូនលោកសោខេងឈរនៅមណ្ឌលព្រៃវែងលោកឌីវិជាជាកូនប្រុសរបស់លោកហុកឡុងឌីនិងជាកូនប្រសាររបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនផងនោះឈរនៅខេត្តស្វាយរៀងនាយីជារួមទៅនៅតាមមណ្ឌលធំៗគណៈបកប្រជាជនកម្ពុជា មិនបានទទួលអាសនៈគាំទ្រច្រើនលើសលប់ដោយកាលពីនីតិកាលទី4នោះទេគឺគណៈបកសង្គ្រោះជាតិទទួលបានជ័យជំនះរួមមាននៅរាជធានីភ្នំពេញនៅខេត្តកណ្ដាលកំពង់ចាមព្រៃវែងឡាការធ្លាក់សំឡេងគាំទ្រនេះក៏អាចមកពីបកពួកនិយមនៅជួរមន្ត្រីដឹកនាំធំៗដល់បញ្ហានេះបានធ្វើឲ្យមន្ត្រីរាជការនៅតាមក្រសួងស្ថាប័នមួយចំនួនក៏បានងាកមកគាំទ្រគណៈបកប្រឆាំងវិញដែរដោយសារពួកគាត់ចាត់នឹងការគ្រប់គ្រងប្រទេសដល់បង្កើតឲ្យមានបកពួកនោះ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានណែនាំគណៈបកប្រជាជនកម្ពុជានិងគ្រប់គ្រងរដ្ឋាភិបាលអស់រយៈពេល20ឆ្នាំមកហើយបន្ទាប់ពីកម្ពុជាបានធ្វើការបោះឆ្នោតតាមបែបប្រជាធិបតេយ្យលើកដំបូងនៅឆ្នាំ1993
ចាប់តាំងពីការបោះឆ្នោតអាណត្តិទី1ដល់រៀបចំឡើងដោយអន្តៈហើយគណៈបកប្រជាជនកម្ពុជាទទួលបានបរាជ័យចាញ់គណៈបកហ៊ុនសែនពេញនោះលោកហ៊ុនសែនជាអនុប្រធានគណៈបកបានរៀបចំយុទ្ធសាស្ត្រថ្មីឲ្យគណៈបកប្រជាជនកម្ពុជា ធ្លាប់ទទួលបាននោះនៅក្នុងអាណត្តិនេះគណៈបកនេះមិនអាចរក្សាការគ្រប់គ្រងពីប្រជាពលរដ្ឋបានទៀតនោះឡើយអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺប្រជាពលរដ្ឋភាគច្រើនចង់ឲ្យមានការផ្លាស់ប្តូរមេដឹកនាំពិសេសពាក្យថាប្តូរពាក្យប្តូរនេះគឺលើកងរំពងនៅពេលប្រជាពលរដ្ឋចូលរួមក្បួនខុសស្នារបស់គណៈបកសង្គ្រោះជាតិការចង់ប្តូរកងប្រវត្តិសាស្ត្រនេះអាចមកពីយន្តការដឹកនាំប្រទេសរបស់លោកហ៊ុនសែនមិនសូវមានប្រសិទ្ធភាពត្រូ
ក៏ឲ្យមានបញ្ហាជាច្រើនជាមួយប្រជាពលរដ្ឋដូចជាចំនួនដីធ្លីនិងការកាប់ព្រៃឈើអំពើពុករលួយបញ្ហានេះក៏នឹងភាពឬភាពគ្មានទោសបីដូចជាការបាញ់សម្លាប់អតីតសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកជាវិជាការបាញ់សម្លាប់អ្នកកសែតលោកខឹមសំបូនិងអ្នកផ្សេងមួយចំនួនទៀតមកទល់ពេលនេះមិនទាន់ចាប់ឃាតករបានឡើយលើកពីនេះទៀតករណីអតីតអភិបាលក្រុងបាវិតលោកឈុំបណ្ឌិត ដល់បាញ់រះទៅលើវងកម្មករមកទល់ពេលនេះទោះបីជាតុលាការបានកាត់ទោសឲ្យលោកជាប់ទោសក្តីប៉ុន្តែលោកឈុំបណ្ឌិតនៅក្រៅឃុំនៅឡើយបញ្ហាដល់ការមានជាច្រើនករណីនេះហើយដែលជាដើមចោមមួយធ្វើឲ្យគណៈបកប្រជាជនកម្ពុជាលំបាកក្នុងការរក្សាអាសនៈ